ជំរាបសួរអ្នកគ្រូជំរាបសួរអ្នកគ្រូខ្ញុំឈ្មោះកែតនវិសុទ្ធិខ្ញុំអាយុ9ឆ្នាំថ្ងៃនេះខ្ញុំសូមអានមេរៀនទី3សូមឧស្សាហ៍ជូនអ្នកគ្រូថ្ងៃប្រហោ15រោចខែកក្កដាឆ្នាំម្សាសប្បស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2025មេរៀនទី3សិស្សឧស្សាហ៍អំមែនចូលអានអត្ថបទខាងក្រោមរួចឆ្លើយនឹងសំណួរសុខាជាសិស្សឧស្សាហ៍រាល់ថ្ងៃនាងទៅរៀនទៀងទាត់នឹងទាន់ពេលជានិច្ចសុខាគោរពបទបញ្ជារបស់សាលារៀនបានត្រឹមត្រូវក្នុងថ្នាក់រៀននាងយកចិត្តទុកដាក់ស្ដាប់គ្រូពន្យល់និងហ៊ានជំរាបសួរគ្រូនៅពេលមិនយល់ពេលខ្លះនាងជួយពន្យល់មិត្តរួមថ្នាក់ដែលរៀនយឺតទៀតផងសុខាតែងណែនាំមិត្តភក្តិកុំឲ្យដើរលេងផ្ដេសផ្ដាសនៅផ្ទះសុខាខំធ្វើលំហាត់អានសៀវភៅសិក្សាស្រាវជ្រាវនិងជួយធ្វើកិច្ចការផ្ទះឪពុកម្ដាយសុខាសប្បាយចិត្តណាស់ព្រោះឃើញកូនខិតខំរៀនសូត្រនិងទទួលបានលទ្ធផលល្អជាទីគាប់ចិត្តការរៀនពាក្យកអំមែនពាក្យមិត្តភក្តិអានថាមិត្តភក្តិឧស្សាហ៍អានថាឧស្សាហ៍បទបញ្ជាអានថាបទបញ្ជាលទ្ធផលអានថាលទ្ធផលខពន្យល់ពាក្យមិត្តភក្តិថ្នាក់ពាក្យជានាមមានន័យថាអ្នកដែលរាប់អានស្រឡាញ់គ្នាចិត្តស្និទ្ធឧស្សាហ៍ថ្នាក់ពាក្យជាគុណនាមមានន័យថាដែលខិតខំព្យាយាមប្រឹងប្រែងបទបញ្ជាថ្នាក់ពាក្យជានាមមានន័យថាការបង្គាប់លទ្ធផលថ្នាក់ពាក្យជានាមមានន័យថាផលដែលសម្រេចបានរួចរាល់រួចហើយកោបនិសេសឧស្សាហ៍ផ្ទុយនឹងខ្ជិលផ្ដេសផ្ដាសផ្ទុយនឹងត្រឹមត្រូវខវេវចនស័ព្ទនឹងពាក្យមិត្តភក្តិមិត្តភក្តិសំឡាញ់ខ្លាវរៈភឿនគូកងពូម៉ាក់ងសទិស័ព្ទនឹងពាក្យចិត្តចិត្ត ចិត្តចរស្រៈអេនឹងតជើងតចិត្តថ្នាក់ពាក្យជានាមមានន័យថាវិញ្ញាណខាងក្នុងសម្រាប់គិតឧទាហរណ៍ចិត្តល្អសប្បាយចិត្តចែកថ្នាក់ចែកចរស្រៈអេនឹងតថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាកាត់ជាចំណិតចំណិតឧទាហរណ៍ចិត្តបន្លែចិត្តចចិត្តចដល់ស្រៈអេនឹងតជើងរថ្នាក់ពាក្យជានាមមានន័យថាដែលគេធ្វើដែលផ្ចិតផ្ចង់រួចហើយវិចិត្រករសំណួរ1តើសុខាជាសិស្សដូចម្តេចសុខាជាសិស្សជាសិស្សជាសិស្សខិតខំរៀនសូត្រឧស្សាហ៍ព្យាយាមនឹងចេះជួយយកឧស្សាហ៍មិត្តភក្តិ2តើនៅសាលារៀនសុខាបានធ្វើអ្វីខ្លះនៅសាលារៀនសុខាសុខាខិតនៅសាលារៀនសុខាបានខិតខំរៀនសូត្រស្ដាប់គ្រូពន្យល់ហ៊ានជំរាបសួរគ្រូពេលមិនយល់ពេលខ្លះសុខាបានជួយមិត្តរួមថ្នាក់ពន្យល់មិត្តរៀនផងមិត្តរៀនយឺត3តើនៅផ្ទះសុខាបានធ្វើអ្វីខ្លះនៅផ្ទះសុខាបានធ្វើលំហាត់អានសៀវភៅសិក្សាស្រាវជ្រាវនិងជួយធ្វើកិច្ចការផ្ទះ4ហេតុអ្វីបានជាឪពុកម្ដាយសុខាសប្បាយចិត្តបានជាឪពុកម្ដាយសុខាសប្បាយចិត្តព្រោះឃើញកូនខិតខំរៀនសូត្រនិងទទួលបានលទ្ធផលល្អជាទីគាប់ចិត្ត5តើអ្នកត្រូវធ្វើដូចម្តេចខ្លះដើម្បីឲ្យឪពុកម្ដាយអ្នកឪពុកម្ដាយអ្នកសប្បាយចិត្តដើម្បីឲ្យឪពុកម្ដាយខ្ញុំសប្បាយចិត្តខ្ញុំត្រូវឧស្សាហ៍ព្យាយាមខិតខំរៀនសូត្រ